សំរួលដែរដែរដោទូកសិនដោនេះប៉ណ្ណាំងបរោះម្ដងយោនេះឈប់ទូកបាទូកដាក់ឈ្មោះតដែលទៅស្ទាយទូកទូកនេះម្ដងលេងកាលាក៏ទូមិនសល់អស់ដូរចាញ់គេបើកាលាកោទូនេះអន់ដូរទូទៀតតាមបុគ្គលធ្វើយោឈ្នះទៀតហើយ